ដើរក្បែរវាំងឲ្យវាឮសូរតានាងនឹងខ្លាំងចាស់ហើយនៅតែខ្លាំងដឹងដល់ស្ដេច ស្ដេចចង់សាកកម្លាំងនាងសាខា ធ្វើអាស្លមួយអាតមីកាញឲ្យទៅចាប់បោកនាងសាខា ធ្វើមកតមីមកវឹងមកវឹងនាងសាខា។ គេស្អីថានាងសាខាតមីកាចទៅហើយនាងត្រង់ស្នៀត តែបើយើងអត់បានអធិដ្ឋានទេ ដល់ម៉ោង8បានមកវត្ត អត់បានអធិដ្ឋានទេ អបសុទ្ធយើងបាត់2ម៉ោងហើយ។ អធិដ្ឋានអបសុទ្ធ បើមិនចេះបល័យ អធិដ្ឋានថាតានមោទនីកថាចំពោះទានពុទ្ធបរិស័ទទាំងអស់ ក៏សូមលើកឡើងយកនៅប្រធរបន្តិច យកមកសម្ដែងជូនដល់ពុទ្ធបរិស័ទទាំងឡាយ ដើម្បីបានជាប្រដាប់នៅសតិប្រាជ្ញានៅក្នុងថ្ងៃអបោសុទ្ធសិលនេះ ព្រោះថានៅក្នុងថ្ងៃអបោសុទ្ធសិល ព្រះពុទ្ធជាម្ចាស់ទ្រង់បានសម្ដែងអំពីកល្យាណធម៌ បុគ្គលដែលរក្សានៅសិលក្នុងថ្ងៃមួយនឹងយប់មួយ ដើម្បីឲ្យសិលនឹងបរិសុទ្ធ តែលះបង់កង្វល់នេះ លះបង់កង្វល់ ព្រោះអបសុទ្ធដែលអាចធំធាត់ឬក៏បរិសុទ្ធ ហើយមានអានិសង្សច្រើនបាននោះ គឺតទៅលះបង់កង្វល់ កង្វល់ក្នុងកិច្ចការងាររកស៊ីចិញ្ចឹមជីវិតគ្រប់បែបគ្រប់យ៉ាងទាំងអស់នឹងនៅកាន់។ ឧទាហរណ៍ថា មុននឹងមកសមាទានឧបោសថនៅក្នុងថ្ងៃនេះ គឺបុគ្គលត្រូវរៀបចំចាត់ចែងការងារពីម្សិលមិញ ពីថ្ងៃ7ហ្នឹងឲ្យហើយ កិច្ចការណាដែលយើងត្រូវធ្វើ កំពុងតែធ្វើអត់ទាន់ហើយ បើចង់រក្សានៅអបសុទ្ធសិលឲ្យបានស្អាតនោះ តតែបញ្ឈប់ផ្អាកមួយថ្ងៃសិលនេះនឹងទុកសិន ចាំដល់ពេលវេលាថ្ងៃស្អែកសូមធ្វើបន្ត។ តែបើសិនជាមានគេដូចថាមានកូន ឬក៏មានប្តី ឬក៏មានប្រពន្ធ ឬក៏មានជនណានៅក្នុងផ្ទះហ្នឹង គេអាចទទួលនៅភារៈធ្វើការងារនោះជំនួសបាន នឹងយើងចាត់គេហៅបង្កប់ឲ្យជំនួសធ្វើការងារជំនួសខ្លួននៅក្នុងថ្ងៃអបសុទ្ធសិលមួយយប់មួយថ្ងៃនឹង គេធ្វើចឹងបាន ជាសិលនឹងមានអានិសង្សច្រើន បានថាសិលនេះដែលយើងសមាទានមិនខុសអំពីបុគ្គលអ្នកធ្វើស្រែទេ។ បើអ្នកធ្វើស្រែ យើងពិចារណាមើល ធ្វើស្រែបើសិនជាធ្វើប្រកបពជាមិនខ្ជីខ្ជា ប្រកបពជាតាំងពីភ្ជួរដី កុំឲ្យវាលវែង កុំឲ្យវាសល់ដីខ្លះដែលមិនភ្ជួរ ភ្ជួរឲ្យសោះគ្រប់ទាំងអស់ ហើយទុកទៅរស់ ទុកទៅដល់ពេលភ្លៀងធ្លាក់មក គេជ្រួយគេរស់ម្ដងទៀត យករឹសស្មៅនឹងទាំងអស់ ហើយនៅសល់តែដីសុទ្ធ ដល់ពេលគេស្ទូងទៅ គេការពារភ្លឺស្រែសពសារពើដោយល្អន់ល្អន់ រហូតដល់សន្ទូងនឹងវាធំវាធាត់មក គេការពារដាក់ទឹកមើលតាំងពីរុនកណ្ដោរុនក្តាមអីសពសារពើ ទល់គ្នានឹងស្រូវនឹងទុំច្រូតចងកណ្ដាប់ រហូតដល់ហាលបោកបែតដឹកដាក់ជំរុក តើគេយកចិត្តទុកដាក់ណាស់។ បើដីនឹងអត់មានជីវជាតិទេ គេត្រូវថែមអាចគោឬក៏អ្វីអ្វីចឹងទៅ គេហៅជីនោះ តម្រាំនឹងបានស្រូវនឹង6ខែអី ស្រូវខ្លះ8ខែចឹងទៅ នឹងគេធ្វើដោយការប្រុងប្រៀបអញ្ចឹង ដល់បានធាមកវាច្រើន គេអាចស៊ីគ្រប់ក្នុងគ្រួសារគេ មិនត្រឹមប៉ុណ្ណឹង គេយកទៅលក់យកទៅដូរបានកម្រៃខាងក្រៅ សម្រាប់ទិញខោទិញអាវស្លៀកមក វាជាអានិសង្ស។ យ៉ាងណាមិញ ការធ្វើសិលនេះ សាធុជនដូចគ្នាចឹង កំពុងធ្វើនឹងដូចជាអ្នកធ្វើស្រែអញ្ចឹង តតប្រត់ព្រាតរៀបចំផ្លូវកាយវិចារចិត្តនឹងឲ្យស្អាតណាស់ ជៀសវាងការធ្វើសិលខ្ជីខ្ជា។ តែធ្វើខ្សិលខ្ជីខ្ជាឲ្យដូចជាអ្នកធ្វើស្រែខ្ជីខ្ជាអញ្ចឹងជួដីទៅលវែងទៅឲ្យចិត្តទៅដាក់ទៅស្ទុងទៅដល់ទីបំផុតទៅអត់បានគិតវាបានផលតិចទៅកើតទោមនោះទោមនោះធ្វើគេដែរស៊ីមិនគ្រប់កុំថាដល់ទៅលួចចាយក៏ស៊ីមិនគ្រប់ដូចគ្នាចឹងអ្នកធ្វើអបោសុទ្ធសិលក៏ដូចគ្នាត្រូវប្រុងប្រៀបពីល្ងាចឲ្យស្រេចស្អែកហ្នឹងអញសមាទានសិលហើយតើស្អែកហ្នឹងត្រូវធ្វើអីខ្លះត្រូវបំពេញករណីយកិច្ចធ្វើអ្វីខ្លះអញ្ចឹងបាននៅក្នុងកពីលោកបច្ចេកចេះសាធុជនពេលទៀបភ្លឺដែលយើងនឹងមុនមកវត្តនេះគេត្រូវជំរះថ្មិញដុសថ្មិញឲ្យស្អាតលុបមុខឲ្យស្អាតស្អំស្លៀកពាក់បែបផែនទៅជាឧបាសកឧបាសិកានេះបែបផែនណាហើយប្រពៃណីខ្មែរយើងនេះវាតែងតែធ្លាប់ចំណាំគេហៅធ្លាប់ចំណាំមិនមែនដូចជាជនជាតិអឺរ៉ុបឬក៏ប្រទេសដទៃទេយើងជនជាតិខ្មែរយើងគេហៅថាប្រពៃណីស្លៀកពាក់ធ្លាប់ចំណាំបើគេកាន់សិល10លៀកសពាក់សពានាកមាសនេះនឹងប្រពៃណីខ្មែរនឹងទំនៀមទម្លាប់ការស្លៀកពាក់សូម្បីតែតានក៏គេលៀកសដែរសពុតសដែរសពុតសពានាកមាសអាវសហើយអាវនឹងគេមិនបើកកទេអាវនឹងគេហៅអាវវាលកអាវចិត្តហើយបែបផែនពានាគេបត់នឹងបបរោះបត់ទៅគេពានាបើស្ត្រីនឹងគេក្តោបពីខាងលើឈៀងនឹងជារបៀបរបបនៃកម្មសិល10ហើយតែទម្លាប់លៀកខោនឹងមិនមែនជារឿងខ្មែរទេអានឹងវាคล้ายមកអំពីចិនមកអំពីយួននេះคล้ายពីប្រទេសគេមកទេចិនឬក៏វៀតណាមចេញមកគេលៀកគេចឹងលៀកខោព្រោះនៅបួសស្រុកគេបានតែគេលៀកខោព្រោះនៅបួសខ្លះលោកយាយលោកតាដឹងហើយគេលៀកខោហ្នឹងសូម្បីតែពួកគ្រូកាប់ដាវគេលៀកខោដែរថាម៉េចបានតែគេលៀកខោព្រោះអានោះវាសនុកលោកកាន់ដាវទៅវាមិនឈូសពុតមកលៀកសពុតវាឈូចេញក្បាច់គុណទៅវាជ្រុះអញ្ចឹងគេលៀកខោគេរឹតចកេះឲ្យចុកយើងមើលទៅតាមវីដេអូក៏មានដែររឿងដែលយើងមើលឃើញវាលៀកខោណាសនុកហក់សនុកលូតអីនឹងคล้ายពីនោះមកតាអញ្ចឹងមកប្រទេសជិតខាងវាឆ្លងគ្នាវាឆ្លងណាអញ្ចឹងយើងគួរតែរៀបចំរបៀបរបបការស្លៀកពាក់ប្រពៃណីជាប្រពៃណីខ្មែរនេះឲ្យបានល្អឲ្យបានត្រឹមត្រូវនឹងគេកោតសក់បើនៅឥណ្ឌាវិញគេហៅពួតរបស់ដែរប៉ុន្តែគេទុកសក់អានឹងជាបែកផ្សេងទៅវិញបែកនេះខ្មែរយើងអត់មានទុកសក់ទេហើយតែទុកសក់វាคล้ายមកអំពីភូមិភាគខាងលិចវាคล้ายហើយសពថ្ងៃនេះវាคล้ายច្រើនណាស់សូម្បីតែអ្នកស្លៀកសក៏คล้ายមកអំពីភូមិភាគខាងលិចនឹងទុកសក់បែកនេះខ្មែរយើងអត់ទុកសក់ទេគេថាកោសក់កោសក់អស់ព្រោះអានឹងវាជាគ្រឿងកង្វល់ណាគ្រឿងកង្វល់គេធ្វើកោសក់តែទុកសក់បបាក់សិតចៃវិនៅដល់ទៅអង្គុយសមាធិវាមិនកើតកោសក់ចេញហើយកោតងោមចើមទៀតថាម៉េចបានជាកោមចើមអានឹងបបាក់សិតតែអីតែអានឹងវានាំឲ្យញាក់មុខដាក់គ្នាគេកុំឲ្យញាក់មុខណាគេកោមចើមក៏ឲ្យញាក់មុខនឹងសិតតែរឿងប្រពៃណីខ្មែរនឹងផ្សារជាប់សាសនាហើយបើពុទ្ធសាសនាវិញគេថាលះបង់បដិពុអញ្ចឹងហើយដល់មកឥឡូវនេះគឺអស់លោកអ្នកដើរប្រទេសខាងក្រៅនឹងមិនមែនបៀតបៀនទេប៉ុន្តែនិយាយម្ដងតែចោះដល់ដើរទៅប្រទេសគេខាងក្រៅអញ្ចឹងទៅគឺទៅឆ្លងរោគគេ យកអរិយធម៌គេ យកប្រពៃណីគេ យកមកប្រើក្នុងប្រទេសកម្ពុជាយើង រហូតដល់ប្រកាសក្តែងក្តែងថា វាអត់មានសំខាន់អីនឹងកោសក់នឹងលាកសទេ លាកអីក៏បានដែរ វាស្រែងកាន់តែចិត្តតា សំខាន់លើចិត្តតា តែចិត្តកាន់ណា សិល10ដោយសិលប្រមាណក៏ដោយ ស្រែងចិត្តតា អានឹងឆ្លងមេរោគមកដល់ដើរច្រើនទៅ វាឆ្លងយកអរិយធម៌គេមកបំបត្តិអរិយធម៌ខ្មែរយើងអស់ នឹងមកពីខាងនោះហើយ មកពីខាងធ្វើអឺរ៉ុប ព្រោះនោះអត់គិតទេ រហូតដល់លោកសង្ឃប្រទេសគេ សាធុជនលោកសង្ឃប្រទេសគេលាកខោដែរ ឥឡូវណាយកសពុតមកហូមទេ ហើយលោកសង្ឃគេមានប្រពន្ធណា អ្នកមានប្រពន្ធហើយ ប្រពន្ធសាសនាដែរ ប៉ុន្តែមានប្រពន្ធទេ បើគេទៅអញ្ចឹង គេមានប្រពន្ធគេទៅជាមួយ សូមគោរពអីព្រះអង្គនេះ ព្រមទាំងលោកជំទាវអីចឹងទៅ នឹងវាទៅចេះគិតចង់ច្រឡងមកស្រុកខ្មែរយើងដែរ អាហ្នឹងគេហៅប្រពៃណីធូ យករឿងគេមកបញ្ចូលយើងហើយ។ បើអ្នកសិល8នេះ ប្រពៃណីខ្មែរយើងណា គេស្លៀកសមកកណាត់ ពណ៌ខ្មៅមកកណាត់ ហ្នឹងវាសមរម្យជាខ្មែរ ជាខ្មែរហ្នឹង យើងគួរតែរៀបចំដែរ ដើម្បីថែទាំប្រពៃណីយើង។ ចាស់ពីដើមមកគេប្រកាន់ណាស់ លាកខោយស្រីចូលវត្តដោយចូល ព្រោះលាកខោនៅខ្លាយវិចិនវិចាមមកណា វិចិនវិយួនមកណា វាមកពីនោះមក អញ្ចឹងបានថាយើងខ្លាយ ខ្មែរយើងឆាប់ឆ្លងណា ឲ្យតែគេមានស្អីមកហ្នឹងផ្លែត មានមកផ្លែតអត់ទៅ ឆាប់មកយកហើយ ហើយដល់ឆាប់មែនទែន សពុតខ្លះខ្វះកណាត់ហើយ បើមិនខ្វះកណាត់ទេ យើងវែងហែកចោលពាក់កណ្ដាលទៅទៀត អានឹងមិនមែនបៀតបៀនទេ ប៉ុន្តែវាគួរតែនិយាយពីវប្បធម៌ខ្លះទៅ កណាត់ល្អសោះ ហែកអស់ពាក់កណ្ដាលហើយ មិនក៏មិនធ្វើតលាយទៅ ស្រួលអង្គុយទៅ ចាំមិនតែហែកធ្វើអី អានឹងវាឆ្លងប្រពៃណីគេមក ពួកអឺរ៉ុបគេមក ចឹងបានថាយើងគួរតែគិតគូរសើរើអំពីខ្មែរយើងនេះ ខ្មែរយើងធ្វើយ៉ាងម៉េចលាកពាក់នឹងឲ្យត្រូវឲ្យទំនងទៅជាជនជាតិខ្មែរ អញ្ចឹងបានថាបើយើងមកវត្តចឹង យើងគួរប្រើសម្ពុតខ្មៅមកកណាត់ទៅ សមកកណាត់ទៅ ទានាកមាមកសមាទានសិលអញ្ចឹងហើយ។ សមាទានសិល យើងមកវត្តយើងប្រើអាវចិត្តចិត្តកក កុំឲ្យវាតលាយពេក ដល់វាតលាយពេកចឹងទៅ យើងអោនបើគេលោកទៅ វាដូចជាតលាយហួរ វាតលាយហួរញ៉ែ អញ្ចឹងបានថាឲ្យចិត្តនេះ អាត្មាឃើញពួកចិត្តណា ស្លៀកពាក់រំកកចិត្ត ពពួកនាវាចិត្តទាំងអស់ ប៉ុន្តែខ្មែរយើងខ្លាយចេញពីអឺរ៉ុបមក ឥឡូវលេងតលាយល្វឹងល្វឹងហ្មង អញ្ចឹងបានថាយើងចូលវត្តនឹង យើងគិតគូររឿងប្រពៃណីនេះផង នឹងបានស្រួល ដូចយើងសុំសិលនឹងញាតិយោម យើងគិតស្លៀកពាក់ឲ្យត្រូវគ្នាទៅ ដាក់អាវសដូចគ្នាហ្មង សពុតខ្មៅសម្រាប់អានឹងគេហៅប្រដាប់ទៅវត្តមក ឲ្យដល់ពេលទៅសមាទានសិល មានប្រដាប់មួយមកស្លៀកផ្លែឯសន្តានត្រូវគឺម៉ាំងប្រយមក20នេះឲ្យដូចគ្នា។ រឿងកោសក់ទុកសក់អានឹងជារឿងធម្មតា និយាយរឿងការស្លៀកពាក់ទេ ចាស់ពីដើមគេប្រយ័ត្នណាស់ បានជាគេអាយុវែង គេមិនហ៊ានជិះកង់កាត់វត្ត មិនហ៊ានពាក់មួកនេះណា គេដោះមួកចូលវត្ត គេដោះមួកខ្លះ គេដោះរហូតទៅស្បែកជើង គេមិនហ៊ានជិះកង់កាត់វត្តទេ គេខ្លាចបាប ហើយពីដើមមកបើគេដើរចូលមក គេខ្លាចប្រឡាក់ជើងពីវត្តទៅ គេយកដីមកដុំយកមកបោះក្នុងវត្ត ដើម្បីសងដីប្រឡាក់ជើងទៅ។ នេះប្រពៃនេះល្អណាស់ បើសិនជាមកដឹកម្លានម្លានមកហ្មង ស្រួលហ្មង គេដូចកន្លែងណាក៏ហូមក៏ពេញទាំងអស់ ពេញទាំងអស់ បានបនហើយ អត់បានបនបានកសលល្អណាស់ អញ្ចឹងបានរឿងប្រពៃណីនឹងគឺយើងគួរតែថែទាំ ហើយរឿងដូចជា វត្តនុតមនីយើងណាវត្តនុតមនីជាផ្លូវមួយពីដើមមកស្មាសួរគេទៅមិនមែនជាផ្លូវសម្រាប់សាធារណជនបើកកាត់វត្តទេផ្លូវនេះឥឡូវហ្នឹងផ្លូវហ្នឹងទៅជាសាធារណជនអើយនិយាយពីអស់លោកអ្នកមានម៉ូតូមានឡានសពថ្ងៃនេះកុំតែលោកជិះតន់សឹងតបុកហ្មងបើកម៉ូតូឲ្យលន់សូវ៉ាវក្នុងវត្តចូលសតវ៉ាវហើយមានថ្ងៃមួយនោះអាត្មាខំប្រឹងចាក់ព្រោះក្រហមបែបស្រួលមកពីលេពុយវ៉ាវលន់សូប្រាវវ៉ាវប្រាវរបស់ហុយម៉ូតូអស់ព្រោះទៅស្រួលគេអ្នកចាក់ព្រោះក្រហមទៀតចឹងបានថានឹងយើងវាបាត់ប្រពៃណីគោរពអស់គ្រប់អាលិចមើលថាយើងមិនបានដល់អូសដើរទៅយើងបើកបន្តិចបន្តិចទៅបើកល្មមល្មមមកដោះមួកដាច់ខាតរឿងមួកកំពាក់មកទុកទៅជិះកង់ជិះម៉ូតូទៅដល់វត្តដាច់ខាតទៅដោះមួកតាមមិនដោះមួកហើយចិត្តក្រោយច្បាស់ចិត្តពេកហើយហ្នឹងហើយតពេកហ្នឹងវាអត់សក់កដាលវាមានតែជាខែងធំបន្តិចបន្តិចហើយទៅពេកកដាលហ្នឹងពិបាកណាស់ដល់ទៅពេកកដាលហ្នឹងទៅពេកវាមិនដោះសក់អាហ្នឹងឡើងរលូងចំកដាលហ្មងអញ្ចឹងបានថាយើងគួរតែគិតអំពីរឿងការគ្រប់ហ្នឹងឲ្យបានច្រើនបន្តិចហ្នឹងក៏បានច្រើនណាស់គឺទុកមិនក៏ត្រូវដោះមួកឲ្យជិះម៉ូតូនៅក៏អន់អន់តិចបន្តិចព្រោះអីព្រោះណាលោកយាយលោកតាសាធុជននៅក្នុងកន្លែងវិបស្សនាធរៈនេះតែម៉ោង7ម៉ោង9ធ្វើសមាធិទាំងអស់ធ្វើសមាធិនៅសាលានៅពហិនេះផងហើយនៅវិបស្សនាឋាននេះផងហើយនៅកន្លែងបណ្ណាល័យនេះផងនៅតាមតោផងកាលណាដែលយើងបើកម៉ូតូបើកឡានអត់គិតទៅគឺវាឆ្លងវាដាច់ធម៌គេបាបយើងណាដាច់ធម៌លោកយាយលោកតាបាបយើងព្រោះកន្លែងនេះមិនមែនជាផ្លូវសាធារណៈទេជាផ្លូវសម្រាប់ឲ្យបរិស័ទចូលវត្តទេមិនមែនដើរទេតែព្រោះអត់ផ្លូវបើយើងដើរយើងត្រូវចេះគោរពផងគោរពឲ្យខ្លាំងបន្តិចដើម្បីកុំឲ្យវាមានបាបកម្មពេលវេលាជាមួយនឹងពុទ្ធសាសនានឹងវាយើងបែកទៅខាងគោរពបន្តិចទៅលែងយើងងាកមកងថ្ងៃសិលដល់ពេលចិត្តភ្លឺនឹងលោកយាយលោកតាខ្លះគាត់មកសមាធិសិល8នឹងម៉ោង6ខ្លះមកអត់ទាន់ទេតតែម៉ោង7អញ្ចឹងយើងកុំភ្លេចអធិដ្ឋានអបោសុតនៅផ្ទះក៏ពីយប់ងូតទឹកជំរះកាយខ្ពុលមាត់ឲ្យស្អាតកុំឲ្យបាយជាប់ជើងធ្មេញណាឲ្យស្អាតហើយទៅនមស្ការថ្វាយគុំព្រះហើយអធិដ្ឋានអបោសុតបើមិនចេះបាលីអធិដ្ឋានថាថ្ងៃនេះជាថ្ងៃអបោសុតរបស់អាត្មាអញរសាអបោសុតប្រកបដោយអង្គ8យប់នេះនិងថ្ងៃនេះទៅថាអញ្ចឹងបងបើមិនចេះបាលីចេះតែខ្មែរអធិដ្ឋានអញ្ចឹងហើយដល់ទៅពេលយើងមកវត្តទៅបើទុកឲ្យយើងសមាទានម៉ោង7ក្តីម៉ោង8ក្តីម៉ោង9ក្តីអបោសុតទៅពេញទៅបងពេញពួកមកពីពេលវេលាដែលយើងបានអធិដ្ឋានមកឲ្យពេញមួយយប់មួយថ្ងៃតែបើយើងអត់បានអធិដ្ឋានទេដល់ម៉ោង8បានមកវត្តអត់បានអធិដ្ឋានទេអបោសុតយើងបាត់2ម៉ោងហើយបើថា24ម៉ោងយើងខាត2ម៉ោងនៅសល់22ម៉ោងទេពួកខាតពីព្រលឹមមកដល់វត្តនោះមកអញ្ចឹងកុំភ្លេចអធិដ្ឋានហើយដល់ថ្ងៃអបោសុតនឹងកុំធ្វើអីមានតែរឿងស្ដាប់ធម៌នឹងមួយឬធម្មសាកឆាធម៌ឬក៏ចម្រើនកម្មដ្ឋានឬក៏អានសភៅធម៌មើលសភៅធម៌អត់មានគិតអីអត់មានគិតគួរទាំងអស់តែប៉ុណ្ណឹងមកហើយដល់ពេលស្អែកឡើងសូមចាប់ការងារតទៅទៀតណែបើធ្វើអញ្ចឹងបានអត់បានមិនមែនធម្មតាទេអបោសុតធ្វើបានតែមួយយប់បើថ្ងៃតែប៉ុណ្ណឹងទៅកើតឋានសួគ៌មកធ្វើតែមួយយប់មួយថ្ងៃមួយជីវិតនឹងទៅកើតឋានសួគ៌អត់ទៅធ្វើបានមួយយប់មួយថ្ងៃនឹងមានតែដាក់សភៅលើកសភៅស្ដាប់ធម៌ចម្រើនកម្មដ្ឋានដីដើរឈរអង្គុយមួយយប់មួយថ្ងៃមកអត់មានគិតអីដល់ពេលបាយហូបបាយដល់ពេលល្ងាចភេសជ្ជៈទីល្ងាចច្រឡំបបរល្ងាចគឺភេសជ្ជៈយើងផុតអំពីភោជនរបស់ភាសិកភេសជ្ជៈ។ ណាអញ្ចឹងនឹងមួយយប់មួយថ្ងៃធ្វើចឹងបានបុណ្យច្រើនអញ្ចឹងបានថាធម្មកថាក្នុងថ្ងៃនេះគឺគ្រាន់ជួយដាស់តឿនដល់សាធុជនពុទ្ធបរិស័ទជាពិសេសអាត្មាចង់ឲ្យបានញាតិញោមស្លៀកពាក់ណាស្លៀកពាក់ឲ្យត្រូវគ្នាមកខ្មៅកណាត់សមកណាត់ទៅឲ្យបើខ្លាឃ្លោកឬពណ៌អីប៉ុន្តែកុំឲ្យពាក់អាវប៉ាក់អ្នកកាន់សិល8ពាក់អាវប៉ាក់ខុសព្រោះយើងប្រដាប់ប្រដាដោយផ្កាកម្រងគ្រឿងក្រោអញ្ចឹងផ្កាកម្រងមិនចាំបាច់តែផ្កាក្រអូបទេសូម្បីតែអាវប៉ាក់ក៏ផ្កាកម្រងដែរអាវប៉ាក់យើងប៉ាក់ដិនហ្នឹងណាជាផ្កាជាក្បោក្បាច់អីយើងដោះវាហើយដល់ចាប់ផុតពីថ្ងៃសិលពាក់អាវមាសក៏បានណាពាក់អាវពេជ្រក៏បានពាក់អាវត្បូងក៏បានអីក៏បានណាអញ្ចឹងបានខ្លះគេនិយាយចេះគេថាខ្ញុំនៅមានគ្រួសារអញ្ចឹងធ្វើអបសិទ្ធសិលមិនកើតទេហើយចុះវត្តអីតែមួយយប់មួយថ្ងៃតាដល់ផុតពីនឹងទៅគេអត់មានហាមឃាត់អីតាមដំណើរយើងទៅព្រោះសិក្ខាបទ8ហ្នឹងគេកាន់តែមួយយប់មួយថ្ងៃទេចឹងបាននាងវិសាខានាងរសាបោសុតតាំងពីអាយុ16ឆ្នាំនាងរសាមែនទែនមក16ឆ្នាំមិនទាន់មានប្តីទេដល់នាងមានគ្រួសារទៅគ្រាន់តែកូននាង20ណែធ្វើសិលខ្លាំងកូនកាន់តែច្រើនអូយសិតតែល្អទៀតនាងវិសាខាអាយុ120ដល់កូនមកអាយុ120ទៀតហើយកូនគាត់ដល់មានប្តីទៅចៅមួយមក120សិត120ដូចគ្នាទាំងអស់ឲ្យត្រឹមថេងហើយនាងវិសាខាចេះញាតិញោមពុទ្ធបរិស័ទដែលនាងធ្វើសិលពីក្មេងណាព្រោះនាងបុណ្យច្រើនណាស់ហើយនាងអាយុ120បើនិយាយរឿងចំណាស់វិញតំណងប៉ុនស្ត្រីមានកូនមួយណាមានកូនម្ដងណាចំណាស់ប៉ុណ្ណឹងហ្មង120ហ្នឹងគឺអាយុប៉ុណ្ណឹងចំណាស់ប៉ុណ្ណឹងរូបសោះរបស់នាងខ្មៅរលើបព្រោះអត់ចេះបាច់មានឆ្នាំបាញ់ទេខ្មៅមកហ្មងអត់ចេះស្កើហើយមិនឲ្យឆ្នាំងអត់ទៀតចូលទៅកន្លែងអត់ទេអត់ទេបើនាងចង់ឲ្យរួយសក់នាងមិននៅត្រឹមស្មានាងផ្ទះមកបាតដៃយកបាតដៃនាងផ្ទះចុងសក់ម៉ាំងក្លែតឡើងមកនៅត្រឹមកកឥឡូវណាហើយបើសិនជានាងចង់ឲ្យវែងវិញអាលាស់ក្បាលផលចុងជើងហ៎និយាយរឿងចុងសក់ចុងជើងហ្មងផ្ទះមកម៉ាំងនៅកកទាំងអស់រួញឯងលីឯងអត់មានចាំបាច់អត់នឹងគេសាងបារមីដល់ទៅណាសាងបារមីដល់នឹងនិយាយពីរឿងហើយបើនិយាយស្បែកវិញនឹងរលោងស្អាតណាស់គ្មានចេះមានមុនមានអីអាចថ្ងៃមានពេជ្រអីទេអត់ទេហើយបើនិយាយរឿងបបេមាត់វិញមិនក្រែងណាក៏ហមដូចផ្លែត្រឡប់ទុំចឹងហើយថ្មិញស្មៅឆាច់ហើយនាងវិសាខាបើក្រោកឈរឡើងដូចកងោកពងចឹងងៀតដំបងហើយបើនិយាយពីកម្លាំងវិញថ្មី5បានស្មើនាងមួយដំណើរពីថ្ងៃមួយនោះនាងដើរក្បែរវាងឲ្យវាឌឺសូត្រតានាងនឹងខ្លាំងចាក់ឲ្យនៅតែខ្លាំងចឹងដឹងដល់ស្ដេចចង់សាកកម្លាំងនាងសាខាមើលធ្វើអាស្លមួយអាថ្មីកាញឲ្យទៅចាប់បោកនាងសាខាធ្វើមកថ្មីមកវឹងនាងសាខាគេស្អែថានាងសាខាថ្មីកាចទៅឲ្យនាងព្រមស្នៀតនាងថាអូថ្មីស្ដេចលែងមកឲ្យគិតតែមិនចេះបើចាប់បោកខ្លាច់ងាប់បើអញ្ចឹងយកម្រាមដៃពីរសើបប្រម៉ោយចាប់ឡើងលើកឡើងទៅលើហ្មងនេះថ្មីវាទុកកងអានេះប្រម៉ោយយកព្រមតនាងសាខានាងសាខាយកអល់ដៃទៅសើបប្រម៉ោយនេះចាប់លើកផុតជើងបោះពៀទៅក្រោយទៅគេហូកិលនេះកម្លាំងនាងណាកម្លាំងនាងស្មើនឹងដំរីសា5បានទុំនាងឈ្នះនេះនាងសិលពីក្មេងទៅអញ្ចឹងបានថាបើនិយាយបើរឿងចង់បានប្តីល្អចង់បានកូនល្អចង់បានចៅល្អនឹងតតែកម្មសិលពីក្មេងទៅហ្មងនេះតាមកពីមិនដឹកនាំធនទៅឲ្យគ្នាមានគ្រួសារទេប៉ុន្តែធននឹងចឹងហ្មងព្រោះម៉េចព្រោះនៅពេលណាដែលយើងនៅពេញកំមុំយើងមានសិលគ្រប់គ្រាន់ ដល់បានប្តីប្តីនឹងគេហៅព្រះសម្ដែងទៅពហុធាតុស្ករនៅជាមួយស្ករទឹកខ្មុំនៅជាមួយទឹកខ្មុំបើស្ត្រីសុំសិលពីក្មេងដល់បានប្តីប្តីល្អបើបរិសសុំសិលពីក្មេងបើបានប្រពន្ធប្រពន្ធល្អហើយដល់តែប្តីប្រពន្ធនឹងមានសិលដូចគ្នាដល់បានកូនកូនល្អកូនសុទ្ធតែមកវិឋានសួគ៌ទាំងអស់មកកើតអត់មានមកពីនរោប្រេតអសុរកាយទេរឆានទេកូននឹងមកដល់មានភោគសម្បត្តិមានរូបសម្បត្តិមានប្រាជ្ញាសម្បត្តិដូចងាយស្រួលណាមិនពិបាកបដៅសោះបានកូនល្អហ្មងអញ្ចឹងអត់មានសំខាន់អីគឺសំខាន់ដល់តែចេះកាន់សិលពីក្មេងទៅអញ្ចឹងមកបើកាន់សិលពីក្មេងអ្វីដែលកើតខាងក្រោយសិលល្អទាំងអស់ហើយយើងនៅចិត្តទៅជួបតែបានកូនខ្លះល្អបានកូនខ្លះអាក្រក់យ៉ាងម៉េចមកបើយើងកាន់សិលមកកណាត់ដល់ចំណាស់ពាក់កណ្ដាលវ័យ30 40បាននឹករកសិលកាលពីក្មេងអត់ទេដល់អញ្ចឹងដល់បានកូនមកវាបានពីរនេះមកល្អខ្លះមកអាក្រក់ខ្លះវាតាមយើងតែពួកយើងមិនមានគេហៅថាជាតិអាក្រក់ក៏មានជាតិល្អក៏មានដល់អញ្ចឹងជាតិណាល្អកូនល្អមកកើតចិត្តយើងជាតិណាអាក្រក់មានកូនអាក្រក់មកកើតបើយើងល្អតាំងពីក្មេងមកបានប្តីក៏ល្អកូនក៏ល្អម៉ែក្មេងក៏ល្អឪក្មេងក៏ល្អអញ្ចឹងបានជាលោកឲ្យយើងធ្វើសិលហ្នឹងតាំងពីក្មេងទៅរហូតដល់ពេលដែលយើងស្លាប់តាំងពីក្មេងគឺតាំងពីកើតទៅក្នុងបឋមវ័យក្នុងមជ្ឈិមវ័យក្នុងបច្ឆិមវ័យយ៉ាងហោចណាស់ក៏ឲ្យបានជាប់សិល5ណាគឺថាក្នុងបឋមវ័យជាពិសេសគឺពុទ្ធបរិស័ទហ្នឹងមិនអាចកាន់សិល8ឬសិល10បានទេច្រើនតែអត់សិលហ្នឹងត្រង់នៃនេះហើយគឺលោកឲ្យយើងបញ្ជាក់ថាឲ្យកាន់សិលតាំងពីក្មេងគឺសំដៅយកសិល5សិល5ហ្នឹងជាសម្បត្តិវិរតិគឺថាបុគ្គលវាចំពោះវត្ថុដែលវាដល់នៅចំពោះមុខដូចជាយ៉ាងទី1សិក្ខាបទទី1ឃើញសត្វមានជីវិតកុំសម្លាប់ឃើញទ្រព្យគេកុំកាន់យកបើគេមិនបានឲ្យឃើញប្តីគេឃើញប្រពន្ធគេឃើញកូនគេកុំទៅស្រឡាញ់ចាប់រំលោភហើយកុំនិយាយកុហកហើយកុំផឹកទឹកស្រវឹងគឺកាន់សិល5ទៅសិល5គឺព្រះដ៏មានភាពទ្រង់បញ្ជាក់ថាឲ្យយើងកាន់តាំងពីកើតទៅដើម្បីបិទនៅពាក្យនឹង5ពាក្យទី1ធ្វើឲ្យអាយុខ្លីពាក្យទី2ធ្វើឲ្យក្រឲ្យលំបាកឲ្យបាត់បង់ទ្រព្យពាក្យទី3ធ្វើឲ្យខ្ទុយឬធ្វើឲ្យសម្បូរដោយសត្រូវពាក្យទី4គឺធ្វើឲ្យគេនិយាយបង្ខូចបង្កាច់ឬបំផ្លើសពាក្យទី5គឺឈួតនេះសិល5សម្រាប់បិទពី5យ៉ាងនេះឯងដើម្បីឲ្យវាសុខឲ្យវាសប្បាយតាំងពីក្មេងទៅកំពុងតែលេងអាចដីរហូតដល់ចូលរៀនសាលារហូតដល់បានការងារធ្វើដល់សម័យខាងក្រោយមកគឺយើងមានគ្រួសារបើស្ត្រីត្រូវមានប្តីបើបុរសត្រូវមានភរិយាសូម្បីមានស្វាមីភរិយាហើយក៏ត្រូវតែកាន់សិលនឹងឲ្យជាប់បើមិនអាចដល់18ទេដោយសារកង្វែកកង្វល់ក្នុងច្រើនច្រើនគឺត្រូវឲ្យជាប់សិល5កាលណាបើយើងបានកាន់សិល5តាំងអំពីក្មេងមកបានស្វាមីក៏ល្អបានប្រពន្ធក៏ល្អដល់ពេលឪពុកហើយម្ដាយហ្នឹងមានសិលអញ្ចឹងមកកើតហ្នឹងគឺកូនមកវិឋានសួគ៌ហើយតែកូនមកវិឋានសួគ៌ហើយកូនសម្បូរដោយសម្បត្តិមានរូបឆោបល្អមានប្រាជ្ញាគឺមិនលំបាកបដៅទេព្រោះព្រះសម្ដែងទៅពហុធាតុមេត្តាបិតាមានសិលកូនមានសិលដល់កូនទី1កូនទី2កូនទី3សុទ្ធតែកូនល្អទាំងអស់គឺថាសូមឲ្យចោលគឺកូនទាំងអស់នោះសុទ្ធតែងាយបដៅម្ល៉េះហើយមេត្តាបិតាមិនលំបាកទេដូច្នេះសិលមិនមែនត្រឹមតែឲ្យយើងបានសុខក្នុងអារម្មណ៍តែម្នាក់ឯងទេថែមទាំងផ្ដល់នូវសេចក្តីសុខដល់ជនដទៃថែមទៀតឬក៏បានឱកាសឲ្យជនដទៃនាំមកនូវសេចក្តីសុខថែមទៀតកាលណាបើសិនជាយើងពេលដែលយើងវ័យយើងក្រាស់ចាស់យើងក្រែលក៏បីអាចរក្សាសិលឧបោសថសិលបានគឺយើងត្រូវរក្សាឧបោសថសិលរហូតដល់យើងអាចរក្សានៅនិយមសិលគឺសិល10ហើយបានចម្រើនសមថៈនិងវិបស្សនាកម្មដ្ឋានរហូតទៅដល់រាប់អស់ជីវិតចុងក្រោយបំផុតហើយ វិញ្ញាណរបស់បុគ្គលដែលមានសិលហើយមានសមាធិនៅខាងក្នុងសន្តានទៀបស្លាប់នេះគឺថាមានសតិមករលត់មានស្មារតីមិនវង្វេងគឺមានសុគតិរងចាំនៅខាងមុខបន្តអំពីបែកកាយទីខន្ទៅគឺបុគ្គលនោះត្រូវទទួលយកនូវសេចក្តីសុខព្រោះព្រះសម្ដែងថាអសមលហោបុគ្គលដែលជាអ្នកមានសិលក្នុងពេលរៀបស្លាប់នឹងគឺមិនវង្វេងទេបើទុកជាអាយុនោះដល់ទៅ70 80 90ឬក៏100 100ជាងក៏ស្មារតីនៅតែមានមិនវង្វេងទេដោយសារអំណាចសិលដែលខ្លួនបានកាន់យកហើយដល់ពេលចុតិដូចជាធម្មកថាចុះអំពីលើធម្មសនៈចុះភ្លាមឬក៏ដូចជាបុគ្គលពលបាយពេលហូបបាយឆ្អែតហើយរៀបនឹងសម្រាប់ហើយមកពលបាយមកភ្លែកកលក់ទៅយ៉ាងណាមិញបុគ្គលដែលជាអ្នកមានសិលរៀបស្លាប់មិនវង្វេងទេមានសតិតាំងនៅគ្រប់គ្រាន់មានស្មារតីមុតមមមានចិត្តដឹងសពដឹងគ្រប់ដល់ពេលចុតិទៅគឺវិញ្ញាណខណ្ឌនេះចុះចាករូបរាងកាយទៅក៏រមែងបានទៅកើតនៅក្នុងឋានសួគ៌ដូច្នេះទើបព្រះពុទ្ធដីកាលោកពោលថាកាយសភាទាបរមណាសកតឹងលោកੰឧបបច្ចតិបុគ្គលណាមានសិលនេះបន្តអំពីការបែកកាយលិខន្តិ។